ទរដ្ឋាភិបាលក្រសួងកសិកម្មរុក្ខាប្រមាញ់នេសាទបានរៀបចំនៅពិព័រណ៍ភូមិកសិផលខ្មែរនិងវេទិកាពិភាក្សារសជាតិកសិផលខ្មែររយៈពេល2ថ្ងៃពិធីនេះធ្វើចាប់ពីថ្ងៃទី1រហូតដល់ថ្ងៃទី2ខែមិថុនាឆ្នាំ2024នៅផ្សារទំនើបជីបម៉ុង271រាជធានីភ្នំពេញកម្មវិធីបើកឲ្យដំណើរការពិធីពិព័រណ៍នៅព្រឹកថ្ងៃនេះប្រព្រឹត្តទៅក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់របស់លោកជំទាវបណ្ឌិតពេជ្រច័ន្ទមុនីហ៊ុនម៉ាណែតនិងមានការចូលរួមរបស់ថ្នាក់ដឹកនាំក្រសួងស្ថាប័នធុរជនវិនិយោគិនភ្ញៀវកិត្តិយសជាតិនិងអន្តរជាតិជាច្រើនអ្នកតាមរយៈការលើកឡើងរបស់ឯកឧត្តមដិតទីណារដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់នេសាទគឺកម្មវិធីនេះរៀបចំឡើងក្នុងបំណងបង្កើនការផ្សព្វផ្សាយលើកទឹកចិត្តឲ្យមានការគាំទ្រនិងការប្រើប្រាស់កសិផលខ្មែរកាន់តែទូលំទូលាយដើម្បីជាប្រយោជន៍ដល់ប្រជាកសិករដែលខិតខំប្រឹងប្រែងផលិតអាដាមរដ្ឋមន្ត្រីបានលើកឡើងបន្តថានៅក្នុងពេលដែលពិភពលោកបានកំពុងជួបវិបត្តិនានាដូចជាបម្រែបម្រួលអាកាសធាតុនិងបញ្ហាសង្គ្រាមរុស្ស៊ីអ៊ុយក្រែនកម្ពុជាមិនត្រឹមតែអាចធានាបាននូវសន្តិសុខស្បៀងពេញលេញសម្រាប់ប្រជាជននៅទូទាំងប្រទេសប៉ុណ្ណោះទេថែមទាំងផលិតបានលើសពីតម្រូវការនិងបាននាំចេញផលិតផលកសិកម្មជាង800,000 តោនដូចជាស្រូវអង្ករចន្ទីដំឡូងមីម្រេចចេកស្វាយមៀនប៉ៃលិនឡាក់ទៅកាន់ទីផ្សារប្រទេសទៀតផងនិងបាននាំមកវិញនៅចំណូលជារូបិយប័ណ្ណអន្តរជាតិជាង4,300,000,000ដុល្លារនៅក្នុងឆ្នាំ2023កន្លងទៅក្នុងឱកាសអញ្ជើញចូលរួមបើកពិធីពិព័រណ៍នេះលោកជំទាវបានមានប្រសាសន៍បើកកម្មវិធីនាឱកាសនោះគឺលោកជំទាវបណ្ឌិតពេជ្រច័ន្ទមុនីហ៊ុនម៉ាណែតបានលើកទឹកចិត្តឲ្យមានការរៀបចំកម្មវិធីពិព័រណ៍នេះរាល់ឆ្នាំដើម្បីបន្តពូនជ្រុំស្មារតីជាតិនិយមគាំទ្រកសិផលខ្មែរប្រកបដោយមោទនភាពជាតិជាមួយគ្នានេះលោកជំទាវបណ្ឌិតបានស្នើដល់អ្នកទទួលទាននិងអ្នកមានតម្រូវការត្រូវបន្តពូនជ្រុំនិងពង្រឹងពង្រីកចលនាខ្មែរជួយខ្មែរនិងខ្មែរគាំទ្រកសិផលខ្មែរក្នុងគ្រប់កលៈទេសៈដែលអាចអនុវត្តបានក្នុងនាមជាពលរដ្ឋខ្មែរថែមទាំងបានអំពាវនាវនិងលើកទឹកចិត្តដល់ក្រុមហ៊ុនផ្ដល់សេវាកម្មអាហារដល់ទីទៀតព្រមទាំងសមាគមចុងភៅសមាគមទេសចរនិងភោជនីយដ្ឋាននានាឲ្យចូលរួមកាន់តែច្រើនថែមទៀតក្នុងចលនានេះដោយចាប់ដៃគូសហការផ្ទាល់ជាមួយនឹងក្រុមហ៊ុនផ្គត់ផ្គង់កសិផលខ្មែរនិងសហគមន៍កសិកម្មនានាក្នុងឱកាសនោះដែរលោកជំទាវបណ្ឌិតបានជំរុញនិងលើកទឹកចិត្តដល់ប្រជាកសិករនិងសហគមន៍កសិកម្មដែលជាអ្នកផលិតត្រូវបង្កើនការយកចិត្តទុកដាក់គិតគូរដល់ផែនការផលិតកម្មប្រកបដោយនិរន្តរភាពសុវត្ថិភាពនិងទីផ្សារដើម្បីបន្តកសាងនិងពង្រឹងទំនុកចិត្តទៅវិញទៅមក។